ចេះហត់ខ្លះផងដែលទៅតាមអង្វរមនុស្សដែលកំពុងតែចង់ទាត់អ្នកចោលអត់មានស្នេហាក្បត់នោះជីវិតអ្នកក៏មិនគួរទំនេរដែរពេលញ៉ាំត្រូវញ៉ាំពេលគេងត្រូវគេងពេលរៀនត្រូវទៅរៀនពេលធ្វើការក៏ត្រូវធ្វើការហើយពេលសាងអនាគតក៏ត្រូវសាងដូចគ្នាគិតផងគេគ្រប់គ្នាអត់មាននរណាខ្វះមនុស្សដែលទាត់អ្នកចោលនោះមិនបានទេអ្នកខ្លះមិនទាំងស្គាល់ម្នាក់នឹងផងហើយគេរស់បានសុខណាស់សប្បាយណាស់សាក់ធ្វើលែងស្គាល់មនុស្សប្រែពណ៌ម្នាក់នោះសិនទៅមើលរស់បានសុខឬអត់អ្នកផ្ដាល់តម្លៃបំផុតឲ្យគេតែគេមិនបានឲ្យអ្នកបែបនោះទេតម្លៃរបស់អ្នកវាផ្ទុយពីគេព្រមទទួលយកតម្លៃទាបបែបនេះមែនទេបើអត់ទេល្មមរៀនចេះស្រឡាញ់ខ្លួនឯងម្ដងទៅបើអ្នកចេះស្រឡាញ់មើលថែខ្លួនឯងបានល្អធ្វើខ្លួនជាមនុស្សដែលគេចង់បានចង់ក្បែរនឹងមិនជួបមនុស្សដែលបោះបង់អ្នកដែរតែបើអ្នកជាមនុស្សដែលខ្វះគេមិនបានកុំខឹងដល់គេទៅមនុស្សដែលសាងសម្ពាធឲ្យគេគ្មានអ្នកចង់ក្បែរទេភ្ញាក់ខ្លួនណាជីវិតមនុស្សម្នាក់មានតម្លៃណាស់ហើយមនុស្សម្នាក់កើតមកសម្រាប់ធ្វើជាដួងផ្កាយដែលមានពន្លឺស្វែងរកពន្លឺរបស់អ្នកកុំបណ្ដោយឲ្យចិត្តបាបរបស់មនុស្សក្បត់មកបំផ្លាញការដើរទៅរកពន្លឺរបស់អ្នកបានអត្ថបទអ្នកនិពន្ធរតនា